សួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំគឺក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីការដែលខ្ញុំដាំម្អមគឺម្អមនេះខ្ញុំរៀនដាំមកអស់រយៈពេល5ឆ្នាំហើយក្នុងមួយឆ្នាំគឺខ្ញុំបានចេះតិចនិចឬក៏ការថាវិធីដែលថាធ្វើឲ្យម្អមនឹងលូតលាស់បានល្អដូច្នេះហើយមកដល់ថ្ងៃនេះខ្ញុំគិតថាខ្ញុំចេះល្មមគ្រប់គ្រាន់ដែលអាចនឹងចែកចាយឲ្យមិត្តភក្តិទាំងអស់គ្នាបានដឹងហើយក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងសាកល្បងរៀនដាំដូចខ្ញុំដែរហើយម្អមនេះគឺជាម្អមដែលខ្ញុំទិញមកពីផ្សារហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាំងពីការដែលខ្ញុំទិញរហូតដល់ជាថ្ងៃដំបូងដែលខ្ញុំដាក់ដាំព្រមជាមួយនឹងដីដែលខ្ញុំប្រើហើយនឹងខ្ញុំបានចងក្រងវីដេអូនេះមកអស់រយៈពេល1ខែហើយគឺចង់ឲ្យអ្នកទាំងអស់គ្នាឃើញថាថ្ងៃដំបូងវាយ៉ាងម៉េចហើយបន្ទាប់មកវាយ៉ាងម៉េចហើយរហូតមកដល់1ខែតើម្អមនឹងវាលូតលាស់បានប៉ុណ្ណាអញ្ចឹងសូមមិត្តភក្តិទាំងអស់គ្នាតាមដានទស្សនាជាមួយខ្ញុំអូខេនេះម្អមខ្ញុំទិញយកទៅដាំគេលក់$1.50សេនអានេះម្អមស្លតែយើងអាចយកទៅដាំបានណានេះគឺជាធុងម្អមដែលខ្ញុំប្រើហើយខ្ញុំបានបង្ហាញធុងម្អមនេះជារឿយក្នុងវីដេអូរបស់ខ្ញុំហើយម្អមដែលអ្នកទាំងអស់គ្នាឃើញហ្នឹងគឺជាម្អមដែលដាំឆ្នាំមុនដល់ពេលខែត្រជាក់វាដូចថារួញអញ្ចឹងក៏ប៉ុន្តែដល់ពេលឥឡូវក្តៅវាចាប់ផ្ដើមលាស់វិញនេះកូនវាឡើងស្ញេះហើយខ្ញុំដាក់ដាំនៅក្នុងធុងហ្នឹងអញ្ចឹងទៅអត់មានចោះប្រហោងទេធុងថ្លាដើម្បីឲ្យពន្លឺថ្ងៃនឹងវាចូលហើយអ្នកទាំងអស់គ្នាឃើញហ្នឹងមួយចំហៀងខាងនេះមានមួយចំហៀងខាងនេះអត់មានដោយសារការដែលខ្ញុំដាំហ្នឹងខ្ញុំកាត់ជីកយកមកកណាត់ហ្នឹងម៉ៃក្មេងខ្ញុំក៏យកទៅដាំហើយដូច្នេះហើយខាងនេះអត់មានទេហើយដល់ពេលរួចខ្ញុំក៏ថែមដីបន្តិចទៀតចាំខ្ញុំបង្ហាញដីដែលខ្ញុំប្រើដីធម្មតាដីចំការដីក្នុងសួនដំណាំធម្មតាហើយឥឡូវខ្ញុំទិញម្អមដើម្បីបំពេញចន្លោះដែលប្រហោងហ្នឹងណានេះគឺជាម្អមដែលខ្ញុំទិញមិញហ្នឹងរើសយកអាគល់ណារៀងធ្លោះបន្តិចវាធន់ល្អឥឡូវហ្នឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធីដែលខ្ញុំដាំតាមពិតទៅម្អមងាយនឹងដាំទេឲ្យតែយើងយល់ពីកំណើតរបស់វាដូចជាថាម្អមនៅស្រុកខ្មែរយើងគឺដោះនៅតាមវាលស្រែហើយមានទឹកប៉ែកហើយនឹងធាតុអាកាសក្តៅអញ្ចឹងវាមានចំហាយដែលគេហៅថា humidity ខ្លាំងណាដូច្នេះហើយយើងបង្កើតបរិយាកាសបែបហ្នឹងឲ្យវាទៅវារស់ស្រួលឃើញទេដើមមួយនេះឆ្លោះល្អហើយថែមទាំងមានឫសខ្លះទៀតដូច្នេះហើយអានេះវាវែងពេកផងដើម្បីបំបែកឲ្យបានច្រើនណាខ្ញុំគាត់តែកាត់វាទៅខ្ញុំកាត់ត្រឹមនេះចុះត្រឹមនេះហើយបេះស្លឹកក្រោមនេះមិនបេះក៏បានដែរប៉ុន្តែពេលណាយើងដោតទៅវារលួយខ្លួនឯងហើយរួចហើយក៏ចោះប្រហោងទៅហើយដោតទៅកប់រួចជាស្រេចចាំមើលខ្ញុំធ្វើឲ្យមើល
ok anh đang muối nè muối tiết anh em miên côn trắng chỉ một việc bay khuôn vi ấy rồi khơi nhé khơi rư nơi cái này đi hết mùi ní có thlo lọ đáy rồi cái này phong đừng nhầm tha chứ dương ở trăm ba chầm bẩn lấy sạc việc hàng crom trên của bạn đây nè sạc chứ ha rồi pena việc cọp khăn ông tật nâng tứ na chập rứ vì chập tơ vì ọt chắp của việc là lùi tam nâng tứ giờ bạn bỏ rõ mê tinh tầm ở bạch nứng đâm trình màu lụt loa nhằm mình còn nhằm mình off không anh ấy tục ở về chân cho hay mà om đại dương tinh màu bịp sàn chân á việc sâu clean chui và má này của bên tay đập bây giờ đắm á hay việc đỏ máu á người ta kia thà chui mình tên dương kết tham om nộp xa nó việc chui sạp ấy bên tay đó này tụi kia ai xạ đâm luôn ấy nhá bạn đang thà chui khăng chương đầy tinh nó xa tiện mùi tiết sầm khăn dương mơ cái lạnh cái lẹ đi ha rồi cái lẹ này cứ chỉ cái lẹ đài rư vị chanh nhá cái này nè để cho nó hay bây giờ cóp ở tập ban đây nắng cóp ba trong cái lẹ muối á cứ tham biên sực khăm mày tại bây giờ chỉ dương trong ai bật cót dương ai cóp ai mà đòn đi máu có bàn đây rồi dương miền rư ni phong bên này ban mùi ba đây nè trong chấm nánh ban mùi tiệt mình đang thay này tầng ọc này ai khơi ở đấy bàn tay nè cồn về trình mà tam đây nè
អូខេឥឡូវខ្ញុំដោតរួចរាល់អស់ហើយអ្នកទាំងអស់គ្នាឃើញហើយខ្ញុំដោតទៅមួយចំហៀងឯងព្រោះដូចថាអញ្ចឹងអាចំហៀងនេះបន្តិចទៀតវាគង់តលាស់ឯងអញ្ចឹងហើយខ្ញុំទុកកន្លែងឲ្យវាហើយចំណែកដែលសល់គឺប៉ុណ្ណេះយើងអាចប្រើបានដែរប៉ុន្តែខ្ញុំគិតថាវាគ្រប់គ្រាន់ហើយឆ្នេះឲ្យដោតប៉ុណ្ណឹងឥឡូវហ្នឹងបន្ទាប់ពីយើងដោតហើយអ្នកទាំងអស់គ្នាសង្កេតឃើញថាវាមានទឹកសណ្ដើមពេកៗកុំឲ្យស្ងួតពេកហើយកុំឲ្យទឹកច្រើនពេកពេលដាំមុនដំបូងព្រោះថាបើសិនទឹកច្រើនពេកយើងដាក់ដោតទៅវាអត់ប្រឈរហើយវាផ្ដេកតិចតិចដល់ពេលទឹកវាពេកអញ្ចឹងវាប្រឈរខ្លះហើយសំខាន់គឺត្រូវគ្របវាគ្របឲ្យចិត្តព្រោះអីវាត្រូវការសំណើមហើយក្តៅហើយហប់ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាអត់គ្របទេម្អមហ្នឹងវាច្បាស់ជាត្រេករលំដួលងាប់ឥឡូវនេះខ្ញុំថតអញ្ចឹងខ្ញុំបិទដៃមួយកើតទេប៉ុន្តែសំខាន់ដូចខ្ញុំថាអញ្ចឹងគឺថាគ្របវាហើយឆែកវាប្រហែលជា1ថ្ងៃ2ថ្ងៃអញ្ចឹងយើងមើលទៅណាបើសិនជាទឹកវារៀងស្ងួតយើងថែមទឹកឲ្យវានៅប៉ែកទៀតទៅរហូតដល់តែម្អមហ្នឹងវាប្រឈរដោយខ្លួនឯងពេលណាវាប្រឈរខ្លួនឯងយើងអាចដាក់ទឹកច្រើនក៏បានដែរពួកអីវាអត់នេះទេវាអត់រលំទេមានន័យថាវាចាប់រឹសដល់ក្រោមរួចហើយអូខេចាំខ្ញុំអាប់ដេតអ្នកទាំងអស់គ្នាថាលទ្ធផលវាយ៉ាងម៉េចឥឡូវនេះខ្ញុំទៅបង្ហាញអ្នកទាំងអស់គ្នាអាដីដែលខ្ញុំប្រើសិននេះគឺជាដីដែលខ្ញុំយកចាក់នៅក្នុងហ្នឹងណាឃើញទេវាជា garden soil ដីធម្មតាទេតែប៉ែតអសរគេដាក់ថាយើងប្រើនៅក្នុងដីមិនមែនប្រើក្នុងផើងក៏ប៉ុន្តែអានេះខ្ញុំដាំម្អមហើយខ្ញុំអត់សំខាន់រឿងថាដីហ្នឹងវាថាត្រូវហូរឬក៏យ៉ាងម៉េចទេគឺគ្រាន់តែថាឲ្យមានជាតិដីហើយចាក់អាហ្នឹងចូលហើយដោតទៅរួចរាល់អានេះគឺជាតកួនដែលពួកខ្ញុំបដោះលក្ខណៈស្តៀងគ្នាគាត់ថាតកួនវាអត់ត្រូវការហប់ខ្លាំងពេកទេក៏ប៉ុន្តែវាស៊ីទឹកច្រើនម្ល៉េះហើយពេលណាយើងដាំនៅក្នុងផើងអញ្ចឹងគឺវា control យើងអាចគ្រប់គ្រងកម្រិតទឹកវាបានឥឡូវហ្នឹងដើមម្អមដែលខ្ញុំបានទិញហើយដោតដាក់ដាំហ្នឹងមកដល់ថ្ងៃនេះគឺអស់រយៈពេល1អាទិត្យហើយអ្នកទាំងអស់គ្នាឃើញថាវាបានចាប់រឹសរួចរាល់អស់ហើយយើងសង្កេតឃើញត្រង់ថាដើមហ្នឹងវាអត់ត្រេតបើសិនជាវាអត់ចាប់រឹសទេគឺថាវាត្រេតហើយរលួយបាត់ហើយមកដល់ពេលនេះតែឃើញល្អហើយមួយទៀតគឺថាដើមខ្លះទីអ្នកទាំងអស់គ្នាឃើញនេះអញ្ចឹងគឺវាលាស់ដើមមួយទៀតណាចឹងហើយដូចខ្ញុំប្រាប់ចឹងថាមួយហ្នឹងវាចេះតែបែកទៅតិចទៀតគឺដោះពេញធុងហ្មងមួយចំហៀងនេះគឺចំហៀងដែលខ្ញុំដោតថ្មីរីឯមួយចំហៀងនេះគឺជាម្អមដែលខ្ញុំដាំតាំងពីឆ្នាំមុនហើយរួចហើយវានៅរឹសវាដល់ខែត្រជាក់ខ្ញុំគាត់តែគ្រប់វាទុកទៅដល់ពេលឥឡូវចូលមកដល់ខែក្តៅវិញគឺថាវាចាប់ផ្ដើមដោះនេះអានេះគឺមកពីឆ្នាំមុនដែរហើយជាមួយគ្នានឹងដែរគឺសិតតែកូនវាទូចខ្ញុំអត់ដកអត់ចេញដោយសារខ្ញុំអត់បខំណាហើយមួយធុងហ្នឹងគឺគ្រួសារខ្ញុំហ្នឹងញ៉ាំបោថែមទាំងកាត់ចែកឲ្យម៉ាក់ប៉ាបងប្អូនអីទៀតតែបើសិនជាធ្វើឆ្នាំងភ្លើងវិញញ៉ាំសឹងមិនគ្រាន់ណាព្រោះអីពេលធ្វើឆ្នាំងភ្លើងបងញឹកហើយម្អមទោះបីខ្ញុំទិញមកពីផ្សារក៏ពិតមែនប៉ុន្តែពេលណាយើងដាំខ្លួនឯងក្លិនវាគឺឈ្ងុយជាងពេលដែលយើងទិញទៀតហើយមួយទៀតគឺដើមវាថ្លោះល្អពេលដែលយើងដាំខ្លួនឯងចឹងហើយខ្ញុំណែនាំបើសិនជាអ្នកទាំងអស់គ្នាមានពេលមានវេលាហើយអាចគឺសាកដាំម្អមខ្លួនឯងអ្នកទាំងអស់គ្នានឹងឃើញថាលទ្ធផលវាល្អយ៉ាងនេះហើយចាំមួយរយៈទៀតចាំខ្ញុំនឹងថតអាប់ដេតអ្នកទាំងអស់គ្នាទៀត
មកដល់ថ្ងៃនេះគឺអស់រយៈ1ខែហើយតាំងពីខ្ញុំចាប់ផ្ដើមទិញហែកដាំមកដូច្នេះហើយខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាមុខមាត់វាយ៉ាងម៉េចហើយនឹងវាលូតលាស់បានប៉ុណ្ណាដែរឃើញទេខាងនេះគឺជាផ្នែកដែលខ្ញុំដាំឲ្យអ្នកទាំងអស់គ្នាមើលហើយខាងនេះគឺជាម្អមដែលខ្ញុំដាំពីឆ្នាំមុនហើយវាដោះមកសារជាថ្មីនេះអាទូចហ្នឹងឯងឃើញទេដូច្នេះហើយអ្នកទាំងអស់គ្នាឃើញទេថាវិធីដាំម្អមគឺវាងាយស្រួលយ៉ាងណាគាត់ថាយើងសិក្សាពីធម្មជាតិរបស់វាថាវាចូលចិត្តរបៀបម៉េចហើយយើងបង្កើតបរិយាកាសបែបហ្នឹងឲ្យវាទៅគឺវានឹងដោះលូតលាស់បានល្អហើយមើលតែមួយបាច់ហើយខ្ញុំប្រើអត់តាំងអស់ផងហ្នឹងឥឡូវឡើងពេញនេះដោះកូនទៀតហើយឃើញទេអានេះហើយនឹងទូចនៅក្នុងនេះបន្តិចទៀតហ្នឹងធំនេះឡើងពេញហើយក្រាស់ខ្មឹបហ្មងប៉ុន្តែឥឡូវហ្នឹងគឺថាបានមកសឡ2ហើយដូច្នេះហើយចាំមើលខ្ញុំនឹងច្រូតវាខ្លះដើម្បីប្រើប្រាស់តែខ្ញុំចង់ទុកសិនដើម្បីថតបង្ហាញអ្នកទាំងអស់គ្នាឃើញទេតែមួយខែតែក៏ពិត2-3អាទិត្យហ្នឹងគឺយើងចាប់ផ្ដើមឃើញរូបរាងរបស់វាហើយតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានឃើញថាពេលវាពេញលក្ខណៈហ្នឹងយ៉ាងម៉េចហើយមួយទៀតអ្នកទាំងអស់គ្នាដែលឃើញផ្កាម្អមវាពណ៌ស្វាយទូចស្អាតណាខ្ញុំមិនដែលឃើញណាបុយធំនៅស្រុកអាមេរិកហើយដល់ពេលដាំខ្លួនឯងឃើញស្អាតមួយយ៉ាងដែរតើអូនេះឬវានេះគ្នាឬនេះហើយមួយទៀតបើយើងចង់ឲ្យបានច្រើនជាងនឹងទៀតគឺយើងរៀងថាផ្ដួលវាតិចទៅនេះផ្ដួលវាចេះទៅដល់ពេលអារឹសវានឹងប៉ះទឹកហើយនឹងប៉ះដីបន្តិចបន្តួចហ្នឹងគឺវាចាប់ផ្ដើមដោះជាមែកថ្មីទៀតបែកគុំច្រើនទៀតឃើញទេហើយប្រហែលថ្ងៃមុនហ្នឹងនៅទីក្រុង Stockton នេះគឺវាក្តៅមែនទែនឡើង104 105ហើយដូច្នេះហើយគឺខ្ញុំប្រហើបអាក្របវាហ្នឹងបន្តិចដើម្បីវាមានខ្យល់ចេញចូលតែឥឡូវអ្នកទាំងអស់គ្នាឃើញថាវាដោះខ្ពស់ចង់ផុតក្របវាហើយដូច្នេះហើយបើសិនជាខ្ញុំគ្របទៀតវារៀងទល់ចឹងមកខ្ញុំថាខ្ញុំចង់កាត់ប្រើប្រាស់វាខ្លះអានេះបើសិនជាអ្នកទាំងអស់គ្នាអាចរកកធុងដែលមានជម្រៅក្រាស់ជាងហ្នឹងគឺកាន់តែប្រសើរតែកុំភ្លេចថាកធុងហ្នឹងគឺត្រូវមានគម្របហើយមួយទៀតគឺបើសិនជាបានកធុងថ្លាចេះគឺវាល្អជាងដែលយើងប្រើកធុងដែលមានពណ៌ព្រោះអីថ្លាអញ្ចឹងគឺវាបណ្ដោយឲ្យពន្លឺថ្ងៃហ្នឹងចូលទៅក្នុងទៅជួយក្នុងការធ្វើឲ្យម្អមយើងបានដោះលូតលាស់ល្អទៀតអញ្ចឹងក្នុងពេលឥឡូវខ្ញុំគ្របវាសិនហើយដូចខ្ញុំថាអញ្ចឹងប្រហែលថ្ងៃមុនហ្នឹងគឺវាក្តៅខ្លាំងដូច្នេះហើយខ្ញុំអត់គ្របវាឲ្យវាចិត្តពេកទេព្រោះអីវាហប់ទៅវាអាចដោះស្លាយបានណាតែដោះស្លាយក៏មិនជាបញ្ហាអីច្រើនដែរយើងគ្រាន់តែដាក់ទឹកតិចទៀតទៅហើយយើងបើកគម្របវាតិចទៅគឺវាបានធម្មតាវិញហើយយ៉ាងម៉េចដែរក្រោយពីបានទស្សនាវិធីដាំម្អមរបស់ខ្ញុំហើយឃើញទេថាវាមានភាពងាយស្រួលមែនទែនក្នុងការដាំអញ្ចឹងខ្ញុំសង្ឃឹមថាមិត្តភ័ក្តិទាំងអស់គ្នានឹងបានដឹងហើយឥឡូវហ្នឹងគឺសាកល្បងដាំដូចខ្ញុំផងដែរបើសិនជាអ្នកណាគេរៀនដាំសូមជួយប្រាប់ខ្ញុំផងថាបានផលយ៉ាងណាហើយបើសិនជាអ្នកទាំងអស់គ្នាមានសំណួរគឺអាច comment សាកសួរខ្ញុំបានអូខេអញ្ចឹងសូមអរគុណហើយសូមជួបគ្នាក្នុងវគ្គបន្តបាយបាយ